សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំរមអារម្មណ៍អ្នកទាំងអស់គ្នាមកមើល PC clone ដែលមានតម្លៃត្រឹមតែ ចឹងបងអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចឆាតមកចូល page ក៏បានអាចទៅអ្នកទំនងតាមលេខទូរស័ព្ទដែលដាក់នៅខាងក្រោមក៏បានបាយបាយ